ជំរាបសួរលោកលោកស្រីអ្នកនាងកញ្ញាប្រិមិត្តទាំងអស់ដែលកំពុងតែស្ដាប់សំឡេងផ្សាយរបស់ស្ថានីយ៍វិទ្យុជាតិចំការជែក FM 92.70 MHz បាត់ដំបងជាទីគោរពនិងជាទីមេត្រីសូមស្វាគមន៍ជាថ្មីមកកាន់កម្មវិធីនាទីភ្ញៀវប្រចាំសប្ដាហ៍ដែលតែងតែផ្សាយផ្ទាល់ជូនលោកអ្នកនាងប្រិមិត្តទាំងអស់គ្នាស្ដាប់រៀងរាល់ថ្ងៃពុធចន្លោះម៉ោង5រហូតដល់ម៉ោង6ល្ងាចដែលមាននាងខ្ញុំរិនម៉ារីយ៉ានជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីនេះកម្មវិធីយើងគឺទទួលបាននូវការឧបត្ថម្ភពីអង្គការមនុស្សចាស់កម្ពុជានៅក្នុងកម្មវិធីនាទីភ្ញៀវប្រចាំសប្តាហ៍សម្រាប់ថ្ងៃពុធល្ងាចនេះគឺប្រធានបទការប្រារព្ធទិវាមនុស្សចាស់ជាតិនិងអន្តរជាតិ1តុល្លារនៅក្នុងក្រុងបាត់ដំបងនៅក្នុងកម្មវិធីនេះក៏មានបើកនៅប្រព័ន្ធទូរស័ព្ទដើម្បីទទួលស្វាគមន៍ប្រិមិត្តចូលរួមមានជាមតិយោបល់មានជាការសំណូមពរឬក៏មានការលើកឡើងនៅក្នុងកម្មវិធីលោកអ្នកអាចអញ្ជើញចូលរួមនៅក្នុងកម្មវិធីបានតាមរយៈប្រព័ន្ធទូរស័ព្ទគឺមានលេខ010 46 20060 88 846 2006និង017 46 2006នៅក្នុងកម្មវិធីនាទីភ្ញៀវប្រចាំសប្តាហ៍សម្រាប់ល្ងាចនេះប្រធានបទរបស់យើងគឺការប្រារព្ធទិវាមនុស្សចាស់ជាតិនិងអន្តរជាតិ1តុល្លារនៅក្នុងក្រុងបាត់ដំបងដែលមានការអញ្ជើញចូលរួមពីសំណាក់វាគ្មិន2រូបទី1គឺលោកស្រីអ៊ូវណ្ដាដែលជាប្រធានសមាគមមនុស្សចាស់ភូមិនំក្រៀបសង្កាត់ព្រែកព្រះស្ដេចក្រុងបាត់ដំបងខេត្តបាត់ដំបងជម្រាបសួរលោកស្រីចា៎ចា៎ជម្រាបសួរហើយនឹងទី2គឺលោកស្រីហេងប៊ុនថៃប្រធានកិត្តិយសសមាគមមនុស្សចាស់ភូមិនំក្រៀបសង្កាត់ព្រែកព្រះស្ដេចក្រុងបាត់ដំបងជម្រាបសួរលោកស្រីចា៎សូមអរគុណចំពោះវាគ្មិនទាំងពីររូបដែលបានចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមជាវាគ្មិនកិត្តិយសនៅក្នុងកម្មវិធីនាទីភ្ញៀវប្រចាំសប្តាហ៍សម្រាប់ល្ងាចនេះដែលមានប្រធានបទប្រារព្ធទិវាមនុស្សចាស់ជាតិនិងអន្តរជាតិ1តុល្លារនៅក្នុងក្រុងបាត់ដំបងនៅក្នុងកម្មវិធីរបស់យើងបើសិនជាប្រិមិត្តមានជាមតិយោបល់មានជាការសំណូមពរចង់លើកឡើងនៅក្នុងកម្មវិធីអាចទូរស័ព្ទចូលរួមនៅក្នុងកម្មវិធីបានតាមរយៈប្រព័ន្ធទូរស័ព្ទគឺមានលេខ010 46 2006 0 88 846 2006និង017 46 2006នៅក្នុងថ្ងៃនេះគឺយើងឃើញថាមានការប្រារព្ធនៅទិវាមនុស្សចាស់ចាថ្ងៃនេះថ្ងៃទី3ខែតុលាឆ្នាំ2018ហ្នឹងប៉ុន្តែទិវាមនុស្សចាស់ជាតិនិងអន្តរជាតិគឺគេកំណត់ថ្ងៃទី1តុលាចាគឺជាថ្ងៃនៃទិវាមនុស្សចាស់ជាតិនិងអន្តរជាតិហើយប៉ុន្តែត្រូវបានលើកថ្ងៃមកប្រារព្ធនៅថ្ងៃទី3ខែតុលាឆ្នាំ2018មានការប្រារព្ធឡើងនៅក្នុងព្រឹកមិញនេះនៅក្នុងមន្ទីរសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាក៏មានការប្រារព្ធនៅកម្មវិធីទិវាមនុស្សចាស់ជាតិផងដែរហើយមានការអញ្ជើញចូលរួមពីសំណាក់មនុស្សចាស់នៅក្នុងសហគមន៍រហូតដល់200នាក់
ក្រោមអធិបតីភាពរបស់លោកជំទាវញឹកសកុនអភិបាលរងខេត្តបាត់ដំបងហើយក៏មានការប្រ op ឡើងនៅក្នុងសង្កាត់ព្រែកព្រះស្ដេចនៅក្នុងក្រុងបាត់ដំបងផងដែរដែលមានវាគ្មិនទាំងពីររូបបានអញ្ជើញចូលរួមជាភ្ញៀវកិត្តិយសនៅក្នុងកម្មវិធីនេះយើងបានស្រាប់ហើយថាបច្ចុប្បន្នមនុស្សចាស់នៅក្នុងប្រទេសកម្ពុជាយើងគឺប្រមាណជា 1.3 លាននាក់ដែលស្មើនឹង 8.4% នៃប្រជាជនសរុបហើយចំនួននេះគឺត្រូវបានព្យាករថាអាចនឹងកើនទ្វេដងនៅឆ្នាំ2030និងអាចឈានទៅដល់ជាង4លាននាក់នៅឆ្នាំ2050ដែលកំណើននេះអាចមានឥទ្ធិពលទៅដល់ដំណើរការអភិវឌ្ឍស្ទើរគ្រប់វិស័យខណៈពេលដែលមនុស្សចាស់នៅកម្ពុជាមួយចំនួនបានចូលរួមចំណែកយ៉ាងច្រើននៅក្នុងសង្គមគ្រួសារនិងសង្គមជាតិក៏មានមនុស្សចាស់ជាច្រើនកំពុងតែជួបប្រទះបញ្ហាជាច្រើននៅក្នុងជីវិតរស់នៅផងដែរឥឡូវនេះនាងខ្ញុំមានជាសំណួរជូនទៅខាងលោកស្រីអ៊ូវ៉ាន់ដាចាតើអ្វីទៅជាទិវាមនុស្សចាស់ជាតិ1ដុល្លារចាចាអរគុណចំពោះសំណួរនេះជាថាខ្ញុំសូមជម្រាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ទូទាំងខេត្តទាំងអស់ចាជាទីគោរពផងដែរចំពោះសំណួរដែលចោតសួរថាអ្វីទៅដែលជាទិវាមនុស្សចាស់ជាតិ1ដុល្លារចាអញ្ចឹងខ្ញុំចង់ជម្រាបពីប្រវត្តិបន្តិចដែរចាទិវាមនុស្សចាស់ជាតិនេះគឺជាទិវាមួយដែលប្រពំឡើងដើម្បីរំលឹកនៅគុណឧបការៈរំលឹកគុណឬក៏ឧទ្ទិសចំពោះមនុស្សចាស់ដែលបានដែលមានជាច្រើននៅក្នុងប្រទេសយើងនឹងហើយខ្ញុំចង់ជម្រាបបន្តិចដែរអំពីប្រវត្តិនៃទិវានេះតាមពិតទៅទិវាអង្គការសហប្រជាជាតិបានអនុវត្តឲ្យរៀបអនុម័តឲ្យរៀបចំពិធីនេះឡើងនៅថ្ងៃទី14ធ្នូឆ្នាំ1990អញ្ចឹងនឹងសម្រាប់ជាទិវាមនុស្សចាស់អន្តរជាតិចា៎គេប្រពំដែរដោយឡែកប្រទេសកម្ពុជាយើងដែលជាសមាជិកមួយនៅក្នុងអង្គការសហប្រជាជាតិដែរនោះយើងបានប្រពំធ្វើទិវាអន្តរជាតិទិវាមនុស្សចាស់នេះដែរនៅថ្ងៃទី1តុលាដូចគ្នាដែរប៉ុន្តែយើងចាត់ទុកថ្ងៃនោះគឺជាថ្ងៃជាទិវាជាតិរបស់មនុស្សចាស់ដែលយើងបានចាប់ផ្ដើមឡើងនៅឆ្នាំ1998ចា៎មកទល់នឹងពេលនេះគឺប្រទេសកម្ពុជាយើងបានអនុវត្តទិវាមនុស្សចាស់ជាតិ1ដុល្លារនេះបាន20ដងហើយចាអញ្ចឹងមានន័យថាការប្រពំទិវាមនុស្សចាស់ជាតិនៅក្នុងប្រទេសកម្ពុជាយើងគឺខួបលើកទី20ហើយលោកស្រីចាចាអរគុណលោកស្រីដែលបានជួយជម្រាបបញ្ជាក់ជូនបន្ថែមអំពីទិវាមនុស្សចាស់ជាតិ1ដុល្លារនេះចាងាកទៅខាងលោកស្រីហេងបុនថៃចាតើលោកស្រីយល់យ៉ាងណាដែរចំពោះទិវាមនុស្សចាស់ជាតិ1ដុល្លារនេះចាតាមយុបរបស់នាងខ្ញុំដែលជាតំណាងខាងទីនេះមនុស្សចាស់ដែលយើងបង្កើតឡើងនៅក្នុងភូមិនំក្រេបសង្កាត់ព្រែកវាស្ដេចនេះមនុស្សចាស់ក្រោយពីគាត់មានវ័យចំណាស់គាត់តែងខ្វះភាពកក់ក្ដៅចាចាព្រោះអីកូនកូនទៅធ្វើការអស់ដូច្នេះគាត់រស់នៅប៉ះខៀបឯកដាកក់ក្ដៅដូច្នេះយើងទាំងអស់គ្នាបង្កើតជាសមាគមដើម្បីរៀបជាកម្ដៅជូនគាត់យើងទៅសុខសុខទុកគាត់ដូច្នេះគាត់មានការកក់ក្ដៅមកលើយើងទាំងអស់គ្នាចា
ហើយចំពោះការប្រពឡើងនៅទិវាមនុស្សចាស់ជាតិ1ដុល្លារនៅក្នុងក្រុងបាត់ដំបងព្រឹកមិញនេះនាងខ្ញុំបានចូលរួមនៅក្នុងមន្ទីរសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាឃើញថាមានមនុស្សចាស់នៅក្នុងសហគមន៍ចូលរួម200នាក់ដែរចាហើយខាងលោកស្រីតើមានការប្រពឡើងនៅទីតាំងណាហើយមានការចូលរួមប្រមាណអ្នកដែរលោកស្រីចាមនុស្សចាស់ខ្ញុំធ្វើនៅសង្កាត់ព្រៃពេជ្រស្ដាច់ចាក្រុងបាត់ដំបងខេត្តបាត់ដំបងដែលមានលោកស្រីអនុប្រធានអបាក្រុងអញ្ជើញទៅជាតំណាងអបាក្រុងចាចាងាកទៅខាងលោកស្រីឧបវណ្ដាថាតើការប្រពនៅទិវាមនុស្សចាស់នៅក្នុងសង្កាត់ព្រៃពេជ្រស្ដាច់ក្រុងបាត់ដំបងនេះព្រឹកមិញនេះតើប្រពឡើងក្នុងគោលបំណងអ្វីដែរលោកស្រីចាសូមអរគុណចំពោះសំណួរនេះការប្រពពិធីទិវាជាតិមនុស្សចាស់1ដុល្លារដែលយើងបានប្រពឡើងនៅសង្កាត់ព្រៃពេជ្រស្ដាច់ព្រឹកមិញនេះគោលបំណងរបស់ពួកយើងខ្ញុំហ្នឹងគឺទី1គឺចង់រំលឹកនឹងគុណូបការៈរបស់មនុស្សចាស់ចា1ទី2ចង់បង្ហាញពីការចូលរួមយ៉ាងសកម្មពីមនុស្សគ្រប់វ័យចាព្រោះខ្ញុំបានជើញក្នុងវ័យក្មេងដែរឲ្យចូលរួមហើយនឹងចង់បានឃើញការចូលរួមពីស្ថាប័នពាក់ព័ន្ធផ្សេងផ្សេងដែលចាចូលរួមមកជាមួយពួកយើងខ្ញុំហើយនឹងទី3ទៀតជាវេទិកាមួយរបស់មនុស្សចាស់ដែលនៅពេលថ្ងៃដែលមនុស្សចាស់គាត់អាចបញ្ចេញនៅក្តីកង្វល់របស់គាត់ឬក៏សំណូមពររបស់គាត់ឬអ្វីដែលគាត់ចង់បានហ្នឹងដើម្បីជូនដល់មន្ទីរពាក់ព័ន្ធស្ថាប័នពាក់ព័ន្ធដែលបានអញ្ជើញចូលរួមនោះឲ្យបានជ្រាបហើយនឹងនាំពំពាកបងនៅក្តីកង្វល់របស់ពួកយើងខ្ញុំហ្នឹងយកទៅថ្នាក់លើបន្តទៀតចាសូមអរគុណលោកស្រីចាលោកអ្នកនាងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោកអ្នកនាងកំពុងតែស្ដាប់សំឡេងផ្សាយរបស់ស្ថានីយ៍វិទ្យុជាតិចំការជេក FM 92.70 MHz បាត់ដំបងនៅក្នុងកម្មវិធីនាទីភ្ញៀវប្រចាំសប្ដាហ៍ដែលប្រធានបទយើងសម្រាប់ល្ងាចថ្ងៃពុធនេះគឺការប្រពៃទិវាមនុស្សចាស់ជាតិនិងអន្តរជាតិ1ដុល្លារនៅក្នុងក្រុងបាត់ដំបងលោកអ្នកដែលមានជាមតិយោបល់មានជាសំណូមពរអីចង់លើកឡើងនៅក្នុងកម្មវិធីលោកអ្នកអាចអញ្ជើញចូលរួមនៅក្នុងកម្មវិធីបានតាមរយៈប្រព័ន្ធទូរស័ព្ទគឺមានលេខ010 46 2006 088 846 2006និង017 46 2006ឥឡូវនេះសូមគ្រប់អញ្ជើញលោកអ្នកនាងប្រិមិត្តទាំងអស់គ្នាក៏ដូចជាសូមគ្រប់អញ្ជើញវាគ្មិនកតញ្ញូទាំងពីររូបងាកទៅស្ដាប់បទសម្ភាសន៍មនុស្សចាស់ដែលមនុស្សចាស់នៅក្នុងសហគមន៍ដែលបានចូលរួមនៅក្នុងកម្មវិធីការប្រពៃទិវាមនុស្សចាស់ជាតិនិងអន្តរជាតិនៅ1ដុល្លារនៅក្នុងក្រុងបាត់ដំបងយើងកាលពីព្រឹកមិញបន្តិចសិនចា៎អ៊ំនៅខាងណាដែរអ៊ំខ្ញុំនៅខាងភូមិវត្តមេមវត្តចានៅជាមួយគ្នាមួយគាត់ហ្នឹងឯងចាហើយអ៊ំបានចូលរួមនៅក្នុងកម្មវិធីទិវាមនុស្សចាស់សម្រាប់ថ្ងៃនេះអ៊ំមានអារម្មណ៍បែបណាដែរចាខ្ញុំមានអារម្មណ៍ស្រីអរហើយអ៊ំមានសំណូមពរអីទេអ៊ំចង់បានតែចង់បានហើយក្រែងដែរយើងវាពុកអ៊ំខ្វះចម្រងអ៊ំមិនណាប៉ុន្តែយើងខ្វះលុយកាក់បើតែយើងខ្លះតែយើងរើចាញ់អញ្ចឹងទៅសរវាពុកហើយចាតែពេលក្របលើអញ្ចឹងវាពុកតែយើងប៉ះខ្លាំងបាត់បាត់អញ្ចឹងខាងក្រៅអូនពោអីទៀតដែរអ៊ំ
ក្រៅខ្ញុំចង់បានបានកន្លែងផ្ទះជ្រក់នៅអីយ៉ាងឲ្យបានស្រួលអីចឹងណាចាចាអរគុណអ៊ំអរគុណអរគុណសូមអ៊ំស្រីខាងនេះអ៊ំចេញមកពីខាងណាដែរអ៊ំខ្ញុំមកភូមិវត្តមិញវត្តមិញចាបានចូលរួមនៅក្នុងកម្មវិធីនេះអ៊ំមានអារម្មណ៍បែបណាដែរអ៊ំមានអារម្មណ៍សប្បាយអូដែលបានឲ្យទៀតនេះណាសូមបានអរគុណច្រើនចាហើយឋានៈក្នុងវ័យចាស់តើអ៊ំមានសំណូមពរតម្រូវការអីបើព្រោះតែឈឺវាដូចថាខ្វះខាតឆ្នាំលេខអីវាឈឺមិនដឹងថាទៅណាអីចឹងណាហើយដូចជាលីបពាក់មានវាមិនតាន់សំរុងសំអ៊ំអ៊ំឈ្មោះអីអ៊ំខ្ញុំមកភៀងសួងភៀងចាមានសំណូមពរអីទៀតទេអ៊ំខ្ញុំមានសំណពូអីសំណពូទៅប៉ុណ្ណឹងឯងសូមសប្បាយសុខភាពល្អទៅមានឆ្នាំមានសង្កូវកុំឲ្យវាឈឺអីប៉ុណ្ណឹងហើយចាអ៊ំអាយុម៉ានហើយអ៊ំ78 78ចាអរគុណអ៊ំអរគុណចាអឺលោកយាយជៀសសួរលោកយាយអឺសូមអឺលោកយាយអឺមានឈ្មោះអីដែរលោកយាយកាន់ហេងលោកយាយមានអឺអាយុម៉ានហើយលោកយាយ88 88ហើយយាយនៅខាងណាដែរនៅខាងបន្ទប់នេះដែរបន្ទប់មិនអើលោកយាយបានចូលរួមនៅក្នុងកម្មវិធីមនុស្សចាស់នេះលោកយាយមានអារម្មណ៍បែបណាមានគេអរសុបាយចិត្តណាស់គួយអើយបានទូនដល់ទូនកសទាំងអស់ណាគួយណាចាយាយហើយឋិតនៅក្នុងវ័យចាស់តើលោកយាយជួបនៅការលំបាកអីខ្លះដែរអត់មានការលំបាកអីទេថ្ងៃសុខសบายណាស់ក្នុងខ្លួនណាចាលោកអ្នកកំពុងស្ដាប់កម្មវិធីសំឡេងមនុស្សចាស់ផ្សាយចេញពីស្ថានីយ៍វិទ្យុជាតិចំការជ័យខេត្តបាត់ដំបងលោកអ្នកនាងប្រិមត្តទាំងអស់គ្នាជាទីមេត្រីលោកអ្នកបានស្ដាប់រួចមកហើយនៅបទសម្ភាសន៍ដែលយើងខ្ញុំបានសម្ភាសន៍ផ្ទាល់ជាមួយនឹងមនុស្សចាស់នៅក្នុងសហគមន៍ដែលបានចូលរួមនៅក្នុងកម្មវិធីទិវាមនុស្សចាស់ជាតិនិងអន្តរជាតិ1ដុល្លារនៅក្នុងក្រុងបាត់ដំបងកាលពីព្រឹកមិញនេះលោកអ្នកដែលមានជាមតិយោបល់ចង់លើកឡើងមានជាសំណូមពរនៅក្នុងកម្មវិធីក៏អាចអញ្ជើញចូលរួមនៅក្នុងកម្មវិធីបានតាមរយៈប្រព័ន្ធទូរស័ព្ទគឺមានលេខ010-46-2006និង0888-346-2006និង017-462-2006អំបញ្ញមិញនេះវាគ្មានទាំងពីររូបបានស្ដាប់រួចមកហើយអំពីបទសម្ភាសដែលយើងខ្ញុំបានសម្ភាសជាមួយមនុស្សចាស់ដែលបានចូលរួមនៅក្នុងកម្មវិធីមនុស្សចាស់ជាតិនិងអន្តរជាតិ1ដុល្លារនៅក្នុងក្រុងបាត់ដំបងកាលពីព្រឹកមិញនិយាយទៅខាងលោកស្រីអ៊ូវ៉ាន់ដាតើលោកស្រីយល់ឃើញយ៉ាងណាដែរចាចំពោះបទសម្ភាសពីខាងដើមចាចាសូមអរគុណចំពោះបទសម្ភាសនេះខ្ញុំឃើញថាមនុស្សចាស់ពីរនាក់ដែលគាត់បានបង្ហាញក្តីកង្វល់របស់គាត់ចាក្តីកង្វល់របស់គាត់គឺជីវភាពខ្វះខាតតាំងតែម្ដងចាហើយជីវភាពខ្វះខាតនេះមិនមែនមានតែនៅខាងវត្តមុំតែគាត់មានប្រសាសន៍មិនទេចាស្ទើរតែគ្រប់កន្លែងទាំងអស់ហើយដែលមានកង្វះខាតដែលមានបញ្ហាដូចគ្នាចាចាងារទៅខាងលោកស្រីហេងបំថៃតើលោកស្រីយល់យ៉ាងណាដែរចំពោះការលើកឡើងរបស់មនុស្សចាស់នៅក្នុងសហគមន៍យើងពីខាងដើមចាសម្ដីដែលគាត់មានប្រសាសន៍មិញហ្នឹងខ្ញុំក៏សូមឯកភាពជាមួយលោកស្រីអ៊ូវ៉ាន់ដាដែរមិនមែនមានតែប្រមាណគ្រួសារនឹងទេព្រោះនេះខ្ញុំបានចុះផ្ទាល់ជាមួយប្រជាពលរដ្ឋគឺមានសង្កត់ថា 40-50% ដែលមានការកង្វះនេះ
ចាចាអរគុណច្រើនលោកស្រីដែលបានចូលរួមឆ្លើយនៅក្នុងកម្មវិធីរបស់យើងនាពេលនេះមានជាសំណួរបន្តដែលនាងខ្ញុំនឹងជូនទៅខាងលោកស្រីចង់ដឹងថាតើនៅក្នុងការប្រារព្ធទិវាមនុស្សចាស់ជាតិនិងអន្តរជាតិ1តុល្លារនៅក្នុងសង្កាត់ព្រែកព្រះស្ដេចក្រុងបាត់ដំបងការពិព្រឹកមិញនេះតើមានមនុស្សចាស់ដែលលើកឡើងនៅសំណើនឹងគាត់មានសំណើអ្វីខ្លះដែរលោកស្រីចាសំណើមួយគឺគាត់សុំសេវាសុខាភិបាលចាចាសុំបន្ធូរបន្ថយសេវាសុខាភិបាលហើយបន្តទៅទៀតចំណុចផ្សេងផ្សេងគឺគាត់មិនមានចំណាប់អារម្មណ៍ទេព្រោះអីយើងខ្ញុំទាំងអស់គ្នាតែងតែចុះសួរសុខទុក្ខសឹងថាជារៀងរាល់ថ្ងៃចាចាចាក្នុងមួយថ្ងៃខ្ញុំដាក់ពេលថាមួយថ្ងៃខ្ញុំចុះ5ផ្ទះហ្នឹងទៅចាចុះសួរសុខទុក្ខគាត់តើគាត់ខ្វះខាតអីគាត់តម្រូវការគាត់ចង់បានអីបើគាត់មានសុខភាពមិនល្អជួយគាត់ទៅមណ្ឌលសុខភាពឬក៏ទៅមន្ទីរពេទ្យតាមដែលអាចធ្វើទៅបានហ្នឹងចាចាអរគុណលោកស្រីចោះទៅខាងលោកស្រីអ៊ូវ៉ាន់ដាតើមានការយល់ឃើញយ៉ាងណាដែរចំពោះការលើកឡើងនេះចាការលើកឡើងចំពោះមិញលោកស្រីហេងមន្តៃគាត់មានប្រសាសន៍ថាប្រជាពលមនុស្សចាស់យើងហ្នឹងគាត់ទៀមទាចាមនុស្សចាស់គ្រប់រូបហ្នឹងទទួលបានការថែទាំនិងជាបាសុខភាពដោយមិនគិតថ្លៃតែសំណាងដែរដែលព្រឹកមិញនេះខាងលោកប្រធានមណ្ឌលស្រុកប្រណបត្តិបាត់ដំបងហ្នឹងលោកបានឆ្លើយតបរួចហើយហើយតាមពិតឆ្លើយតបយូរហើយមុននឹងគោលនយោបាយយើងនឹងចាញ់ម្លេះខាងសុខាភិបាលនឹងបានឆ្លើយតបនឹងមនុស្សចាស់ដោយយើងបានធ្វើការព្យាបាលពិនិត្យព្យាបាលជូនគាត់ដោយឥតគិតថ្លៃយូរដែរហើយចា៎ហើយមិញហ្នឹងតកតងនឹងរឿងសំដំពោដែលមនុស្សចាស់ដែលគាត់លើកឡើងហ្នឹងតាមពិតគាត់លើកឡើងច្រើនដែរតែដោយសារយើងអត់អាចយើងប្រមូលផ្ដុំគ្នាទូទាំងខេត្តហ្នឹងវាមានសំណុំពរដូចដូចគ្នាយើងលើកឡើងហើយយើងទៅសេះជាបដាឡើងដែលបានឲ្យគាត់ហ្នឹងមានប្រសាសន៍ទេហើយយើងមានចំណុចដែលសំណុំពរគាត់សំខាន់ច្រើនណាស់ដែលយើងចាប់អារម្មណ៍ហើយយើងត្រូវទាំងអស់គ្នាហ្នឹងត្រូវតែទៀមទាបើសិនជារដ្ឋាភិបាលលោកជួយបានគឺជាការប្រសើរណាស់សម្រាប់មនុស្សចាស់ទូទៅគឺថាយើងទៀមទាសូមឲ្យមានប្រាក់ឧបត្ថម្ភពីរាជរដ្ឋាភិបាលចាសម្រាប់មនុស្សចាស់ហ្នឹងប្រចាំខែចាចាដាក់ដូចឲ្យដូចជាប្រទេសដទៃទៀតនៅអាស៊ានចាព្រោះគេមានទាំងអស់គ្នាហើយអាស៊ាន10ប្រទេសហ្នឹងលើកលែងតែប្រទេសកម្ពុជានិងប្រទេសឡាវទេដែលអត់ទាន់មានចាសូមអរគុណលោកស្រីនៅក្នុងកម្មវិធីនេតិវិនេតិភ្ញៀវប្រចាំសប្តាហ៍សម្រាប់ល្ងាចនេះគឺប្រធានបទការប្រពតិវិមនុស្សចាស់ជាតិនិងអន្តរជាតិ1ដុល្លារនៅក្នុងក្រុងបាត់ដំបងបើសិនជាប្រិមិត្តយើងចង់ចូលរួមនៅក្នុងកម្មវិធីមានជាមតិយោបល់មានជាសំណូមពរចង់លើកឡើងនៅក្នុងកម្មវិធីនេះកម្មវិធីយើងមានវាគ្មិន2រូបដែលអញ្ជើញចូលរួមដូច្នេះលោកអ្នកអាចអញ្ជើញទូរស័ព្ទចូលរួមនៅក្នុងកម្មវិធីយើងតាមរយៈប្រព័ន្ធទូរស័ព្ទ3ខ្សែគឺមានលេខ010
46 2006និង0 88 846 2006និង0 17 46 2006. ឥឡូវនេះគឺសូមក្រុមការងារមានជាបទយកការខ្លីមួយដែលនឹងរៀបចំចាក់ផ្សាយជូនដល់លោកអ្នកនាងប្រិមត្តទាំងអស់គ្នាស្ដាប់នៅក្នុងកម្មវិធីចាសូមក្រុមការងារជួយរៀបចំនៅបទយកការខ្លីចារៀបចំជូនដល់ប្រិមត្តយើងដែលកំពុងតែស្ដាប់ក៏ដូចជាសូមគ្រប់អញ្ជើញវាគ្មិនទាំងពីររូបងាកទៅស្ដាប់បទយកការខ្លីពីកម្មវិធីយើងមួយផ្លេតសិនចាសូមអធិស្ឋានដោយសារតែមានបញ្ហាបច្ចេកទេសបន្តិចបន្តួចលោកអ្នកនាងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីលោកអ្នកកំពុងតែស្ដាប់សំឡេងផ្សាយរបស់ស្ថានីយ៍វិទ្យុជាតិចំការជេក FM 92.70 MHz បាត់ដំបងនៅក្នុងកម្មវិធីនេតិភ្ញៀវប្រចាំសប្តាហ៍ដែលមានប្រធានបទគឺការប្រពៃទិវាមនុស្សចាស់ជាតិនិងអន្តរជាតិ1តុល្លារនៅក្នុងក្រុងបាត់ដំបងងាកទៅខាងលោកស្រីវាក្មិននាងខ្ញុំមានជាសំណួរជូនទៅខាងលោកស្រីជាបន្តទៀតពួកដោយសារតែយើងមានបញ្ហារារួលនៅផ្នែកបច្ចេកទេសបន្តិចចាសូមអធិស្ឋានពីសំណាក់ប្រិមិត្តយើងផងបន្តិចទៀតនឹងមាននៅបទយូហ្គាខ្លីនឹងមានរៀបចំចាក់ផ្សាយជូនដល់លោកអ្នកនាងប្រិមិត្តទាំងអស់គ្នាស្ដាប់នៅក្នុងកម្មវិធីងាកទៅខាងលោកស្រីអ៊ូវ៉ាន់ដាជាបន្តចង់ដឹងថាតើការចូលរួមពីមនុស្សចាស់នៅក្នុងសហគមន៍តើគាត់ពេលដែលចូលរួមនៅក្នុងទិវាមនុស្សចាស់ជាតិនិងអន្តរជាតិ1តុល្លារព្រឹកមិញនេះតើគាត់មានអារម្មណ៍បែបណាដែរចាចាកិច្ចការពិតនៅពេលដែលគាត់ចូលរួមព្រឹកមិញនេះគាត់មានអារម្មណ៍ភ្ញាក់ផ្អើលនៅពេលដែលគាត់បានស្ដាប់នៅរបាយការណ៍សកម្មភាពរបស់សមាគមមនុស្សចាស់យើងខ្ញុំឥឡូវនេះគាត់ហាក់ដូចជាមានការរីករាយក្តីរីករាយហើយប្រហែលជាគាត់នឹងគៀងគរមនុស្សចាស់ផ្សេងទៀតឲ្យមកចូលរួមនៅក្នុងសមាគមយើងខ្ញុំដែរពីព្រោះខ្ញុំចង់ជម្រាបដែរថារយៈពេលដំបូងឡើងហ្នឹងសមាគមយើងខ្ញុំហ្នឹងមានចំនួនតិចណាស់តែ34អ្នកទេតែបច្ចុប្បន្នកើនឡើងដល់86អ្នកហើយហើយអ្នកដតីផ្សេងទៀតគេនៅចាំមើលសិនចាប៉ុន្តែដោយសារឃើញឥឡូវព្រឹកមិញនេះយើងមានសកម្មភាពផលផុសដែលបានអញ្ជើញពួកគាត់មកយើងបានរៀបការពីរបាយការណ៍ពីសកម្មភាពសមាគមហើយគាត់ពួកគាត់អ្នកដែលមិនបានតន់ចូលជាសមាជិកសមាគមយើងខ្ញុំនេះក៏គាត់ចាំមើលដែរតែគាត់ឃើញសកម្មភាពរបស់សមាគមពួកយើងខ្ញុំនេះមានការសស្រាក់សស្រាំយកចិត្តទុកដាក់ចំពោះមនុស្សចាស់ដែលស្ថិតនៅក្នុងសមាគមយើងហ្នឹងហើយគាត់ឥឡូវនេះគាត់មានអារម្មណ៍ចង់ចូលរួមច្រើនទៀតដែរចា៎ចា៎សូមអរគុណលោកស្រីងាកទៅខាងលោកស្រីហេងបុណថៃតើលោកស្រីមើលឃើញបែបណាដែរចំពោះការចូលរួមរបស់មនុស្សចាស់នៅក្នុងសហគមន៍ការពីព្រឹកមិញចា៎ចា៎តាមការមើលឃើញរបស់នាងខ្ញុំខ្ញុំឃើញថាមនុស្សចាស់គាត់មានការសុបាយចិត្តដោយមានសមាគមមនុស្សចាស់ជាអ្នកជួយដូចថាអ្នកជួយគ្រប់ដំដំការរងាការឯកោរបស់គាត់ចាព្រោះអីរាល់ពេលដែលគាត់ឈឺស្កាត់ដែលគាត់គ្មានកូនចៅអីខ្ញុំតែងតែចុះទៅអញ្ចឹងដូចជួយឲ្យកម្ដៅគាត់ជួយលើកទឹកចិត្តគាត់ដូច្នេះសព្វពេលនេះគាត់ដូចថាគាត់មានចិត្តថានឹងសង្ឃឹមថាសមាគមយើងនេះនឹងជួយគាត់រហូតដល់គាត់ពេលដែលគាត់លាចាចាចាអរគុណច្រើនលោកស្រីដែលបានចូលរួមរៀបរាប់អំពីការយល់ឃើញ
របស់មនុស្សចាស់ដែលបានចូលរួមនៅក្នុងកម្មវិធីទិវាមនុស្សចាស់ជាតិនិងអន្តរជាតិកាលពីព្រឹកមិញនេះដោយដែលលោកស្រីបានជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ទាំងអស់គ្នាពីខាងដើមគឺឃើញថាមានមនុស្សចាស់ដែលគាត់បានចូលរួមនៅក្នុងទិវាមនុស្សចាស់ជាតិនិងអន្តរជាតិ1តុល្លារកាលពីព្រឹកមិញហ្នឹងគឺពួកគាត់ទទួលបាននូវអារម្មណ៍សប្បាយរីករាយហើយក៏ឃើញថាមានការយកចិត្តទុកដាក់ពីសំណាក់អាជ្ញាធរមូលដ្ឋាននិងជួយជ្រោមជ្រែងដល់មនុស្សចាស់ដែលស្ថិតនៅក្នុងចាស់ចាឲ្យគាត់មាននៅកាយថាទីពឹងពាក់ចាគាត់មិននៅឯកោទៀតទេចាអរគុណលោកស្រីទាំងពីររូបដែលបានចូលរួមនៅក្នុងកម្មវិធីនេះហើយលោកអ្នកនាងប្រិយមិត្តទាំងអស់គ្នាក៏បានដឹងច្រើនអំពីទិវាមនុស្សចាស់ជាតិនិងអន្តរជាតិ1តុល្លារដែលប្រារព្ធនៅក្នុងក្រុងបាត់ដំបងកាលពីព្រឹកមិញនេះងាកទៅខាងដើមបន្តិចចាសូមសួរទៅខាងលោកស្រីអ៊ូវណ្ណដាសូមលោកស្រីជួយបញ្ជាក់បន្ថែមថាតើមនុស្សចាស់គាត់ជួបនៅផលលំបាកអ្វីខ្លះដែលនៅក្នុងខេត្តបាត់ដំបងយើងដែលលោកស្រីធ្លាប់ជួបកាលពីកន្លងមកចាមនុស្សចាស់នៅក្នុងខេត្តបាត់ដំបងយើងនេះដូចតាមខ្ញុំក្តាប់បានគឺគាត់មានការបាក់ទឹកចិត្តថាគាត់ដូចជាហាក់ដូចជាអស់សង្ឃឹមបាត់នៅយើងហៅថាស្វ័យភាពឯករាជ្យភាពរបស់មនុស្សចាស់ហ្នឹងគឺគាត់បាត់បង់អស់ហើយនៅពេលដែលគាត់ខ្លាចខ្លួនទៅជាមនុស្សចាស់នៅពេលដែលគាត់ធ្លាក់ខ្លួនឈឺនៅពេលដែលគាត់មិនមានចំណូលមិនមានចំណូលចូលគាត់មិនអាចរកទឹកចំណូលចូលបានហើយគាត់មិនមានប្រាក់សោធនចាជួយឧបត្ថម្ភពីរាជរដ្ឋាភិបាលហើយទ្រព្យសម្បត្តិរបស់គាត់ហ្នឹងបានត្រូវបែងចែកឲ្យកូនចៅអស់ពេលហ្នឹងគាត់មានអារម្មណ៍ឯកោបាត់អស់ហើយឯករាជ្យភាពស្វ័យភាពដែលគាត់មានហ្នឹងគឺបាត់បង់អស់ចាសូមអរគុណលោកស្រីលោកអ្នកនាងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីលោកអ្នកដែលមានជាមតិយោបល់ចង់ចូលរួមនៅក្នុងកម្មវិធីមានជាសំណូមពរអីចង់លើកឡើងនៅក្នុងកម្មវិធីពាក់ព័ន្ធទៅនឹងការប្រពៃទិវាមនុស្សចាស់ជាតិនិងអន្តរជាតិ1តុល្លារនៅក្នុងក្រុងបាត់ដំបងសម្រាប់ប្រធានបទយើងនាលងាចនេះលោកអ្នកអាចអញ្ជើញចូលរួមនៅក្នុងកម្មវិធីនេះតាមរយៈប្រព័ន្ធទូរស័ព្ទគឺមានលេខ010 46 2006និង0 88 846 2006និង0 17 46 2006ងាកទៅខាងលោកស្រីហេងបន្ថៃចាងាកទៅខាងដើមបន្តិចថាតើមនុស្សចាស់ដែលគាត់ជួបនឹងការលំដែលលោកស្រីធ្លាប់ឃើញធ្លាប់ជួបកន្លងមកមនុស្សចាស់ដែលជួបនឹងការលំបាកថាគាត់មានការលំបាកអ្វីខ្លះតាមដែលលោកស្រីសង្កេតឃើញពីខាងដើមកន្លងមកចានេះខ្ញុំលើកពីការពិតអីណាចាការពិតដោយលោកស្រីអ៊ុំម៉ាលីលោកស្រីអ៊ុំម៉ាលីលោកមានជំងឺមួយគឺជំងឺមហារីកដោះអូទេចាកូនចៅគាត់ទៅរោគទទួលទានឆ្ងាយដូចជានៅប្រទេសថៃអញ្ចឹងទៅហើយនៅទឹកទៅចៅទុយពីរឲ្យនៅជាមួយគាត់ចាដូច្នេះភាពឯកោរបស់គាត់ការអស់សង្ឃឹមរបស់គាត់ពេលហ្នឹងគឺគាត់អស់សង្ឃឹមហើយប្រធមដារោគហ្នឹងមិនអាចត្រឡប់ក្រោយបានដូច្នេះបានយើងខ្ញុំទាំងអស់គ្នាដែលជាតំណាងសមាគមនេះឯងតែងជួយរកថ្នាំគាត់ចុះទៅសួរសុខទុក្ខគាត់ចារាល់ពេលធ្វើគាត់មានភាពកក់ក្ដៅឲ្យអារម្មណ៍គាត់មានការសบายចិត្តដល់គាត់សบายចិត្តជុំការជួយចាប់របស់គាត់មានការថយចុះប៉ុន្តែជំងឺគាត់នៅតែមានអញ្ចឹងដូចអូននឹងស្រាប់ហើយការកើតមហារីកនេះសពថ្ងៃពួកខ្ញុំទាំងទីអ្នកនេះតែងតែទៅសុំថ្នាំនៅខាង
ពេទ្យបងឯកនឹងជូនគាត់ក្នុង10ថ្ងៃម្ដងចាអរគុណលោកស្រីដែលបានរៀបរាប់ចាអំពីមនុស្សចាស់នៅក្នុងសហគមន៍ដែលជួបនៅទុកលំបាកព្រោះដឹងស្រាប់ហើយថាមនុស្សចាស់ដែលគាត់ជួបនៅទុកលំបាកកន្លងមកដោយសារតែរាងកាយគាត់ទី1អាចថាគាត់មានវ័យចាស់ជរាទៅកម្លាំងក៏ចាប់ផ្ដើមចុះខ្សោយទ្រុឌទ្រោមជំងឺក៏ចាប់ផ្ដើមមកយាយីហើយជួនកាលមនុស្សចាស់នៅក្នុងមនុស្សចាស់មួយចំនួនទៀតគាត់មិនត្រឹមតែមានខ្លួនឯងតែមួយទេគាត់មានបន្ទុកជួយចិញ្ចឹមចៅអីជាដើមមិនមែនចៅម្នាក់ពីរនាក់មនុស្សចាស់ខ្លះគាត់ចិញ្ចឹមចៅរហូតដល់ជិត10នាក់អីជាដើមសុទ្ធតែជាបញ្ហាសម្រាប់មនុស្សចាស់ប៉ុន្តែឥឡូវនេះគឺមានការជួយគ្រប់គ្រងពីសំណាក់មនុស្សចាស់អំពីអង្គការមនុស្សចាស់កម្ពុជាក៏ដូចជាមានការជួយអំពីសំណាក់ដូចជាការជួយចូលរួមអំពីអាជ្ញាធរអីជាដើមឡើយធ្វើឲ្យមនុស្សចាស់គាត់មានភាពកក់ក្ដៅចាអរគុណលោកស្រីឥឡូវនេះមាននៅបទយកាខ្លីមួយចាពីក្រុមការងារដែលបានរៀបចំជូនដូច្នេះសូមគ្រប់អញ្ជើញប្រិមិត្តក៏ដូចជាលោកស្រីវាគ្មិនទាំងពីររូបងាកទៅស្ដាប់បទយកាខ្លីពីកម្មវិធីមួយផ្លេតសិនចាអង្គការសមាគមមនុស្សចាស់និងអាជ្ញាធរបានរៀបចំប្រពៃណីមនុស្សចាស់កម្ពុជានិងមនុស្សចាស់អន្តរជាតិដែលទិវានេះត្រូវប្រពៃឡើងរៀងរាល់ឆ្នាំនៅកម្ពុជានិងប្រទេសជាច្រើនជុំវិញពិភពលោកដើម្បីលើកកម្ពស់កិច្ចគាំពារដ៏មានប្រសិទ្ធភាពសម្រាប់លើកស្ទួយសុខភាពរបស់មនុស្សចាស់ឲ្យកាន់តែប្រសើរឡើងនិងបង្ហាញពីតួនាទីដ៏សំខាន់របស់មនុស្សចាស់នៅក្នុងសង្គមសម្រាប់រដ្ឋាភិបាលក៏បានចាត់ទុកទិវាមនុស្សចាស់កម្ពុជានិងមនុស្សចាស់អន្តរជាតិជាទិវាបុណ្យរំលឹកគុណមនុស្សការៈរបស់មនុស្សចាស់ដែលជាបុព្វការីជនជីដូនជីតាឪពុកម្ដាយអ៊ំពូមីងបងដែលបានកសាងនិងបន្សល់ទុកនៅមរតកដ៏ថ្លៃថ្លាសម្រាប់កូនចៅជំនាន់ក្រោយនេះនិងជំនាន់ក្រោយៗទៀតដើម្បីអបអរសាទរទិវានេះអង្គការមនុស្សចាស់កម្ពុជាបានសហការជាមួយតំណាងសហគមន៍នៅក្នុងខេត្តចំនួន4គឺមានបាត់ដំបងបន្ទាយមានជ័យសៀមរាបនិងកំពង់ធំដែលមានសមាជិកសរុបប្រមាណ 15,000 នាក់បានប្រមូលផ្តុំគ្នាតាមតំបន់នីមួយៗដើម្បីរៀបចំប្រពៃពិធីនេះមួយវិញទៀតដើម្បីជាយុទ្ធនាការស្វែងរកការគាំទ្រសម្រាប់មនុស្សចាស់ផងដែរការប្រពៃនៅទីវានេះត្រូវបានដឹកនាំរៀបចំឡើងដោយតំណាងសមាគមមនុស្សចាស់នៅតាមតំបន់ចំនួន13នៅក្នុងខេត្តចំនួន4ដែលមានអ្នកចូលរួមប្រមាណ73,000នាក់ចំណែកគោលបំណងដើម្បីរំលឹកគុណមនុស្សចាស់បង្ហាញនៅការចូលរួមចំណែកការលើកស្ទួយកិច្ចការងាររបស់មនុស្សចាស់និងស្វែងរកការគ្រប់គ្រងបន្ថែមពីរាជរដ្ឋាភិបាលស្ថាប័នពាក់ព័ន្ធនិងសាធារណជនផងដែរក្នុងនោះត្រូវបានគេកត់បញ្ហាអតិភិបចម្បងចម្បងដូចជាមនុស្សចាស់គួរតែទទួលបានការថែទាំនិងព្យាបាលសុខភាពដោយឥតគិតថ្លៃផ្ដល់ប្រាក់ឧបត្ថម្ភពិតជាចាំបាច់ណាស់សម្រាប់មនុស្សចាស់ទាំងអស់មនុស្សចាស់គ្រប់រូបគួរតែទទួលបានបញ្ចុះតម្លៃសម្រាប់ការប្រើប្រាស់សេវាសាធារណៈការមិនអើពើឬទុកមនុស្សចាស់ចោលចា
ាត់ទុកជាការរើសអើងទៅលើមនុស្សចាស់និងការជួយដល់មនុស្សចាស់គឺជួយខ្លួនឯងសម្រាប់ថ្ងៃនេះនិងថ្ងៃអនាគតសូមបញ្ជាក់ថាបច្ចុប្បន្ននេះមនុស្សចាស់នៅកម្ពុជាប្រមាណ 1.3 លាននាក់ដែលស្មើប្រមាណ 8.4% នៃប្រជាជនសរុបហើយចំនួននេះត្រូវបានគេព្យាករណ៍ថានឹងកើនឡើងដល់ទ្វេដងនៅក្នុងឆ្នាំ2030និងអាចឈានទៅ6លាននាក់នៅក្នុងឆ្នាំ2050ដែលកំណើននេះអាចមានឥទ្ធិពលដល់ដំណើរការអភិវឌ្ឍលើគ្រប់វិស័យខណៈដែលមនុស្សចាស់នៅកម្ពុជាមួយចំនួនបានចូលរួមយ៉ាងច្រើននៅក្នុងសង្គមគ្រួសារនិងសង្គមជាតិហើយក៏មានមនុស្សចាស់ជាច្រើនកំពុងតែជួបប្រទះបញ្ហានៅក្នុងជីវភាពរស់នៅផងដែរលោកអ្នកកំពុងស្ដាប់កម្មវិធីសំឡេងមនុស្សចាស់ផ្សាយចេញពីស្ថានីយ៍វិទ្យុចិត្តចម្ការជ័យខេត្តបាត់ដំបងលោកអ្នកនាងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីលោកអ្នកបានស្ដាប់រួចមកហើយនៅបទយូហ្គាខ្លីពីខាងដើមដែលបានរៀបចំចាក់ផ្សាយជូនលោកអ្នកនាងស្ដាប់ក៏ដូចជាវាគ្មិនទាំងពីររូបចាក៏បានស្ដាប់រួចមកហើយនៅបទយូហ្គាខ្លីដែលក្រុមការងារបានរៀបចំជូននៅក្នុងកម្មវិធីបើសិនជាប្រិមិត្តយើងមានជាមតិយោបល់ចង់ចូលរួមនៅក្នុងកម្មវិធីមានជាសំណូមពរឲ្យចង់លើកឡើងអញ្ជើញចូលរួមនៅក្នុងកម្មវិធីនេះតាមរយៈប្រព័ន្ធទូរស័ព្ទគឺមានលេខ010 46 2006 0 88 846 2006និង017 46 2006តើឥឡូវនេះងាកទៅខាងលោកស្រីអ៊ូវណ្ដាតើលោកស្រីយល់ឃើញយ៉ាងណាដែរចំពោះបទយូហ្គាខ្លីពីខាងដើមចាចាចំពោះបទយូហ្គាអំបែងមិញនេះបើយើងគិតតើនេះជាសំណុំពររបស់ពួកគាត់តែម្ដងពិតជាមានសារៈសំខាន់ណាស់សម្រាប់ពួកគាត់ចាចំពោះប្រាក់ឧបត្ថម្ភដែលគាត់ទីមទាបឲ្យរដ្ឋាភិបាលជួយដល់ពួកគាត់ហ្នឹងពិតជាមានសារៈសំខាន់ហើយយើងដូចខ្ញុំបានជម្រាបលោកស្រីមុននេះបន្តិចតាថាប្រទេសអាស៊ានយើងទាំង10គេមានថវិកាពីរដ្ឋាភិបាលជូនដល់មនុស្សចាស់ដោយឡែកអត់មានតែប្រទេសពីរទេដែលយើងអត់ទាន់បានទទួលគឺប្រទេសឡាវនិងប្រទេសកម្ពុជាយើងឯងអញ្ចឹងបើសិនជាមនុស្សចាស់ទាំងអស់ទីមទាបហើយបានទទួលប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាលពិតជាមានភាពប្រសើរខ្លាំងណាស់ចា៎ចា៎សូមអរគុណលោកស្រីងាកទៅខាងលោកស្រីហេងបន្ថៃតើលោកស្រីយល់យ៉ាងណាដែរចំពោះបទយកការខ្លីពីខាងដើមចា៎តាមច្បាប់របស់ខ្ញុំគឺមានសារៈសំខាន់មែនសម្រាប់មនុស្សចាស់ទោះបីជាប្រាក់ឧបត្ថម្ភគាត់តិចក្តីច្រើនក្តីក៏គាត់មានភាពកក់ក្តៅហើយក៏គាត់មានចិត្តរំភើបដែលយើងថាបានជួយគាត់ចាចាអរគុណលោកស្រីលោកអ្នកនាងប្រិមិត្តទាំងអស់គ្នាជាទីមេត្រីលោកអ្នកកំពុងតែស្ដាប់សំឡេងផ្សាយរបស់ស្ថានីយ៍វិទ្យុជាតិចម្ការជែក FM 92.70 MHz បាត់ដំបងនៅក្នុងកម្មវិធីនាទីភ្ញៀវប្រចាំសប្ដាហ៍ដែលប្រធានបទសម្រាប់ល្ងាចនេះគឺការប្រពៃទិវាមនុស្សចាស់ជាតិនិងអន្តរជាតិ1ដុល្លារនៅក្នុងក្រុងបាត់ដំបងប្រិមិត្តយើងដែលមានជាមតិយោបល់ចង់ចូលរួមនៅក្នុងកម្មវិធីសូមគ្រប់អញ្ជើញចូលរួមនៅក្នុងកម្មវិធីតាមរយៈលេខ0
10:46:2006និង0 88 846 2006និង0 15 46 2006. ឥឡូវនេះមានប្រិមិត្តមួយរូបដែលចូលរួមនៅក្នុងកម្មវិធីចាសសូមទទួលជួបលោកពូជុំចិត្តមកពីក្រុងបាត់ដំបងចាជម្រាបសួរលោកពូបាទជម្រាបសួរចាអរគុណលោកពូដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីនេះតើលោកពូមានជាមតិយោបល់ឬក៏មានជាការសំណូមពរមានការលើកឡើងបែបណាសូមជួបជាមួយវាគ្មិនទាំងពីររូបលោកពូចាបាទអរគុណអូនហើយសូមជម្រាបសួរមួយមួយនៅក្នុងបន្ទប់ផ្សាយ YouTube របស់ចំការជាហើយសូមជម្រាបសួរលោកវាគ្មិនទាំងពីរផងបាទចាជម្រាបសួរបាទការទៅទៅដូចជាខ្ញុំរស់នៅក្នុងទីក្រុងបាត់ដំបងនេះដូចជាមិនដែលបានធ្លាប់លើតាមមានសមាគមមនុស្សចាស់តែអញ្ចឹងចង់ជម្រាបសួរទៅខាងវាមិនថាតើមនុស្សចាស់ដែលចូលជាសមាគមមនុស្សចាស់ហ្នឹងតើមានអាយុចាប់ពីប៉ុណ្ណាទៅបានអាចចូលជាមនុស្សចាស់បានហើយបើសិនជាចូលហើយតើត្រូវមានការបំពេញចំណុចបែបបត់ហ្នឹងដោយមរិចខ្លះបាទនេះជាចងល់របស់ខ្ញុំមានតែប៉ុណ្្នឹងហើយសូមអរគុណហើយសូមជម្រាបលាចាសអរគុណច្រើនលោកពូជុំចិត្តដែលបានអញ្ជើញចូលរួមនៅក្នុងកម្មវិធីលោកពូមានជាសំណួរសួរទៅខាងលោកស្រីទាំងពីររូបថាតើចង់ចូលរួមជាសមាគមមនុស្សចាស់ហ្នឹងទៅមានអាយុចាប់ពីប៉ុន្មានហើយទៅមានលក្ខខណ្ឌអីខ្លះចាអញ្ចឹងសូមជូនទៅខាងលោកស្រីឧបវណ្ណាចាចាសូមខ្ញុំសូមជម្រាបសួរលោកជុំចិត្តចាឥឡូវនេះខ្ញុំសូមជម្រាបលោកថាមនុស្សចាស់ដែលនិយមមន្តីនៃមនុស្សចាស់ដែលយើងបានកំណត់ឡើងគឺអ្នកដែលមានអាយុលើសពី60ឆ្នាំឡើងទៅយើងចាត់ទុកគាត់ថាជាមនុស្សចាស់ហើយអញ្ចឹងលើសពី60អាយុលើសពី60ឆ្នាំឡើងទៅអានឹងអាចចូលជាសមាគមយើងបានហើយប៉ុន្តែมันប្រកាសថាតើតើលើសពី60ឆ្នាំទេមានអ្នកនៅក្រោមអាយុ50ឆ្នាំអា60ឆ្នាំក៏អាចចូលជាសមាជិកសមាគមបានដែរហើយជាពិសេសទៅទៀតទោះបីជាអ្នកហ្នឹងនៅវ័យក្មេងយើងបើតឹមតែ30ឆ្នាំឬក៏40 20ឆ្នាំជាងក៏ដោយប៉ុន្តែបើគាត់មានបញ្ហាប្រឈមនៅលើខ្លួនគាត់ដូចជាគាត់ជំងឺពិការឬគាត់មានផ្ទុកនៅជំងឺអីធ្ងន់ធ្ងរជំងឺសង្គមធ្ងន់ធ្ងរអាហ្នឹងក៏សមាគមយើងហ្នឹងអនុញ្ញាតឲ្យគាត់ចូលរួមបានដែរចាចាសូមអរគុណលោកស្រីតើមានលក្ខខណ្ឌអ្វីបន្ថែមទៀតទេលោកស្រីហីបន្ថែមចំពោះការចង់ចូលរួមជាសមាគមមនុស្សចាស់នេះចាចាការចង់ចូលរួមជាសមាគមមនុស្សចាស់មានលក្ខខណ្ឌមួយជាពិសេសគឺស្ម័គ្រចិត្តនឹងចូលរួមចាមិនពិបាកយើងទៅធ្វើដំណងអីទេគ្រាន់តែស្ម័គ្រចិត្តថានឹងចូលរួមចានឹងចូលរួមខ្ញុំទាំងអស់គ្នានឹងទទួលចាអរគុណលោកស្រីដែលបានចូលរួមឆ្លើយនៅសំណួររបស់លោកពូជុំចិត្តដែលបានទូរស័ព្ទចូលរួមនៅក្នុងកម្មវិធីសាកសួរពីខាងដើមបើសិនមកប្រិមិត្តយើងមានជាមតិយោបល់ចង់ចូលរួមនៅក្នុងកម្មវិធីចាជាបន្តទៀតមានជាសំណូមពរអីចង់លើកឡើងសូមអញ្ជើញចូលរួមតាមរយៈលេខចូលរួមជាបន្តទៀតតាមរយៈលេខ010 46 2006 088 846 2006និង0 15 46
2006ចា៎នៅក្នុងកម្មវិធីរបស់យើងកម្មវិធីនទីភ្ញៀវប្រចាំសប្តាហ៍នាល្ងាចនេះគឺប្រធានបទការប្រពតិវីមនុស្សចាស់ជាតិនិងអន្តរជាតិ1តុល្លារនៅក្នុងក្រុងបាត់ដំបងដោយដែលលោកស្រីវាគ្មិនទាំងពីររូបបានលើកឡើងនៅក្នុងកម្មវិធីពីខាងដើមថ្ងៃទី1តុល្លារគឺជាទិវាមនុស្សចាស់កម្ពុជានិងទិវាមនុស្សចាស់អន្តរជាតិហើយទិវានឹងគឺត្រូវបានប្រពឡើងជារៀងរាល់ឆ្នាំនៅក្នុងប្រទេសកម្ពុជាហើយមិនមែនតែប្រពឡើងនៅក្នុងប្រទេសកម្ពុជាយើងទេគឺប្រទេសជាច្រើននៅជុំវិញពិភពលោកដើម្បីលើកស្ទួយដល់លើកកម្ពស់កិច្ចការពារដ៏មានប្រសិទ្ធភាពសម្ដៅលើកស្ទួយសុខុមាលភាពរបស់មនុស្សចាស់ឲ្យកាន់តែប្រសើរឡើងដើម្បីបង្ហាញពីទួលនីតិដ៏សំខាន់របស់មនុស្សចាស់នៅក្នុងសង្គមសម្រាប់កម្ពុជារាជរដ្ឋាភិបាលក៏បានចាត់ទុកទិវាមនុស្សចាស់កម្ពុជានិងទិវាមនុស្សចាស់អន្តរជាតិជាទិវាបុណ្យរំលឹកដល់គុណូបការៈរបស់មនុស្សចាស់ដែលជាបុព្វការីជនជីដូនជីតាឪពុកម្ដាយអ៊ំពូមីងបងដែលបានកសាងនិងបន្សល់ទុកនៅកេរមរតកដ៏ថ្លៃថ្លាសម្រាប់កូនចៅជំនាន់នេះនិងជំនាន់ក្រោយក្រោយទៀតមានជាសំណួរសួរទៅខាងលោកស្រីវាគ្មិនទាំងពីររូបទៀតពាក់ព័ន្ធនឹងការប្រពន្ធនៅទិវាមនុស្សចាស់ជាតិនិងអន្តរជាតិ1តុល្លារនៅក្នុងក្រុងបាត់ដំបងកាលពីព្រឹកមិញនេះចា៎ចំពោះការចូលរួមពីសំណាក់មនុស្សចាស់នៅក្នុងសង្កាត់របស់លោកស្រីសង្កាត់ព្រែកព្រះស្ដេចនឹងតើមានការចូលរួមនឹងប៉ុន្មានអ្នកដែរហើយភាគច្រើនជាអ្នករស់នៅក្នុងសង្កាត់ព្រែកព្រះស្ដេចនឹងឬក៏មកពីសង្កាត់ផ្សេងទៀតជូនទៅខាងលោកស្រីចា៎ចាចាសូមអញ្ជើញកាលយើងរៀបចំព្រឹកមិញទិវាមនុស្សចាស់នេះក្នុងសង្កាត់យើងខ្ញុំមានចំនួន105នាក់ចាចាស្ត្រី64នាក់ចាហើយក៏ជាមនុស្សចាស់ដែលរស់នៅក្នុងសង្កាត់ព្រៃពិសដាច់នេះឯងចានេះរួមទៅគឺមនុស្សចាស់នៅក្នុងសង្កាត់ព្រៃពិសដាច់ទាំង105នាក់គឺគាត់បានចូលរួមនៅក្នុងការប្រពតិវីមនុស្សចាស់ជាតិនិងអន្តរជាតិ1តុល្លារនៅក្នុងក្រុងបាត់ដំបងចាហើយភាគច្រើនសួរទៅខាងងាកទៅខាងលោកស្រីអ៊ូវណ្ដាវិញថាតើមនុស្សចាស់នៅក្នុងសង្កាត់ព្រៃពិសដាច់ដែលបានចូលរួមកាលពីព្រឹកមិញហ្នឹងតើថាតើមនុស្សចាស់ប៉ុន្មានអ្នកដែលយើងអាចដឹងថាតើគាត់មានជួបនឹងការមានន័យថាជួបនៅទុកលំបាកច្រើនអីចឹងលោកស្រីចាដោយសារចំនួនពជាអ្នកដែលចូលរួមព្រឹកមិញនេះចាមួយចំនួនធំជាមនុស្សចាស់ដែលស្ថិតនៅក្នុងភូមិខ្ញុំផ្ទាល់គឺភូមិនំក្រៀបចំណែកឯមនុស្សចាស់ផ្សេងដតីផ្សេងទៀតនោះគាត់ស្ថិតនៅក្នុងសង្កាត់ព្រៃពិសដាច់ដែរព្រោះភូមិនំក្រៀបជាភូមិមួយក្នុងចំណោមភូមិទាំង8នៃសង្កាត់ព្រៃពិសដាច់អញ្ចឹងដល់ពេលខ្ញុំចង់តាក់ទាញឲ្យមនុស្សចាស់ដតីទៀតនោះរៀបចំសមាគមទៅខ្ញុំបានអញ្ជើញមនុស្សចាស់នៅភូមិផ្សេងទៀតទាំង7ផ្សេងទៀតមកចូលរួមអញ្ចឹងចំពោះអ្នកភូមិផ្សេងទៀតនោះខ្ញុំមិនបានអត់អាចក្តាប់បានទេប៉ុន្តែមនុស្សចាស់ដែលស្ថិតនៅក្នុងក្រុមរបស់ខ្ញុំនៅក្នុងភូមិរបស់ខ្ញុំមានដែលអញ្ជើញចូលរួមព្រឹកមិញនេះមានប្រហែលជា60%ដែលមានបញ្ហាជាពិសេសគឺជំងឺនឹងតែម្ដងចាអរគុណលោកស្រីអរគុណដល់វាគ្មិនទាំងពីររូបដែលបានអញ្ជើញចូលរួមជាវាគ្មិនកតញ្ញូនៅក្នុងកម្មវិធីនេះឥឡូវនេះពេលវេលានៅក្នុងកម្មវិធីបានឈានចូលមកដល់ទីបញ្ចប់តាហើយចាក៏ជាចុងក្រោយនេះតើលោកស្រីហេងប៊ុនថៃចាតើមានជាអនុសាសន៍អ្វីដែរទេនៅចុងបញ្ចប់នៃកម្មវិធីនេះចាចាមានខ្ញុំសំមាន
ជាសំណពរខ្លះណាជូនទៅដល់បងប្អូនយើងដែលមានវ័យចំណាស់ចា៎មេត្តាចូលរួមក្នុងសមាគមមនុស្សចាស់ឲ្យបានច្រើនមិនថាតែ60ឆ្នាំទេក្រោម60ឆ្នាំក៏ដោយតែមានវីតាមីនមានជំងឺប្រចាំកាយចា៎ក៏យើងខ្ញុំទទួលវ័យក្មេងពីត្រឹម30ឆ្នាំជាងឬក៏40ក៏យើងខ្ញុំទទួលដែរព្រោះអី10ឆ្នាំក្រោយគាត់នឹង60ដូចគ្នាចា៎ចា៎អរគុណលោកស្រីដែលមានជាអនុសាសន៍នៅចុងបញ្ចប់កម្មវិធីជូនទៅខាងលោកស្រីអ៊ូវណ្ដាតើលោកស្រីមានជាអនុសាសន៍អ្វីដែរទេនៅក្នុងចុងបញ្ចប់នេះកម្មវិធីនេះចា៎ចា៎សូមអរគុណអំបីមិននេះលោកស្រីហេងមន្តថៃគាត់មានប្រសាសន៍ហើយថាសូមឲ្យមនុស្សចាស់ទាំងអស់ហ្នឹងចូលរួមចូលរួមជាសមាជិកសមាគមមនុស្សចាស់ឲ្យបានច្រើនហើយទន្ទឹមនឹងចូលរួមនឹងដែរខ្ញុំក៏សូមមានសំណូមពរមួយដែរសូមសំណូមពរសូមឲ្យអាជ្ញាធរមូលដ្ឋានលោកមេតាជួយគ្រប់គ្រងដល់សមាគមមនុស្សចាស់ផងព្រោះថាបើសិនជាមិនមានការគ្រប់គ្រងពីអាជ្ញាធរមូលដ្ឋានទេនោះសមាគមមនុស្សចាស់យើងខ្ញុំនេះក៏មិនអាចមានដំណើរការបានដែរជាពិសេសគឺសូមឲ្យអាជ្ញាធរមូលដ្ឋានលោកជួយវិភាគថវិកាអភិវឌ្ឍឃុំសង្កាត់មួយចំណែកតូចសម្រាប់ឲ្យសមាគមមនុស្សចាស់នឹងបាទយកមកដំណើរការក្នុងសមាគមផងចាចាសូមអរគុណលោកស្រីវាគ្មិនទាំងពីររូបដែលបានអញ្ជើញចូលរួមជាវាគ្មិនកិត្តិយសនៅក្នុងកម្មវិធីចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមនៅក្នុងកម្មវិធីនេះចានៅក្នុងឱកាសនៃពិធីបុណ្យភ្ជុំបិណ្ឌនេះគឺអង្គការមនុស្សចាស់កម្ពុជាក៏មានការសូមគ្រប់អញ្ជើញដល់ទ្រង់អាដាមលោកស្រីអ្នកនាងកញ្ញានិងសប្បុរសជនចិត្តឆ្ងាយទាំងអស់ចូលរួមនៅក្នុងពិធីកាន់បិណ្ឌវេន12ដែលត្រូវថ្ងៃទី6ខែតុលាឆ្នាំ2018នៅវត្តពាក់ស្បែកឃុំស្នឹងស្រុកបណ្ណន់ខេត្តបាត់ដំបងដែលកម្មវិធីនេះគឺធ្វើការគៀងគោលថវិកានិងសម្ភារៈសម្រាប់គាំទ្រដល់កម្មវិធីជួយមនុស្សចាស់ក្រីក្រនិងទុរគតជនផងដែរសូមអរគុណពីសំណាក់ប្រិយមិត្តទាំងអស់គ្នាដែលតាមដានស្ដាប់នៅក្នុងកម្មវិធីក៏ដូចជាសូមអរគុណចំពោះលោកស្រីវាគ្មិនទាំងពីររូបដែលបានចំណាយពេលវេលាដ៏មានតម្លៃអញ្ជើញចូលរួមជាវាគ្មិនកិត្តិយសនៅក្នុងកម្មវិធីនេះអរគុណពីសំណាក់ប្រិយមិត្តយើងផងដែរដែលបានចូលរួមនៅក្នុងកម្មវិធីសូមគោរពជូនពរដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាសូមទទួលបាននូវសុខភាពល្អហើយជាពិសេសទទួលបាននូវភាពសប្បាយរីករាយនៅក្នុងឱកាសនៃពិធីបុណ្យភ្ជុំបិណ្ឌហើយសូមជូនពរដល់លោកស្រីវាគ្មិនទាំងពីររូបផងដែរចាសូមទទួលបាននូវសុខភាពល្អចាអរគុណសូមរងចាំស្ដាប់កម្មវិធីនេះនឹងមានការចាក់ផ្សាយឡើងវិញនៅថ្ងៃស្អែកចន្លោះម៉ោង5រហូតដល់ម៉ោង6ល្ងាចតាមពេលវេលានឹងម៉ោងដដែលខណៈនេះមាននាងខ្ញុំរិនម៉ារីយ៉ានជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីរួមជាមួយនឹងលោកស្រីវាគ្មិនទាំងពីររូបសូមអរគុណនិងសូមជម្រាបលានឹកឃើញកាលមុនកាលកូននៅតូចមានបងមើលថែមានពុកមានម៉ែរក្សាសុខខាទោះលោកលំបាកប៉ុណ្ណាក៏ទ្រាំដើម្បីកូនស្មួនតែដល់ពេលរូបខ្ញុំហាក់ដូចឯកាមកមានគូសាវាស្នាបែងចែករៀងខ្លួនពេលនេះ
ម៉ោង18ម៉ោងនៅក្នុងបន្ទប់ផ្សាយវិទ្យុជាតិ FM 92.70 MHz ចំការជេកបាត់ដំបង។